Okay. Okay. Let's go កាយោ the first battle on Bermuda maps and let's see the team landing areas on Bermuda map. Team VX យើងណាទាំងអស់គ្នាអាចមើលបានគឺនៅក្រោមអូ team ខ្មែរមាន2មាន MNC និង Team VX អ្នកទាំងអស់គ្នា Match number 1 Free Fire Warriors game knockout stage day number 2. Let's see. Team មាន2អ្នកទាំងអស់គ្នាបាទ team ខ្មែរយើងទី1 MNC ទី2គឺ team VX EWG team landing. តោះកុំភ្លេចចុច like ចុច share ដើម្បីផ្ដល់កម្លាំងចិត្តដល់ team ខ្មែរយើងទាំងអស់គ្នាអ្នកទាំងអស់គ្នា Okay, let's កែទី1គឺយើងលេងទៅលើ map Bermuda. Land into the clock tower area and អូចុយ VX ចុយ VX ចុះនៅ clock let's see, let's ប៉ះគ្នាជាមួយនឹង HB អូ HB ដែលយើងលេងជាមួយថ្ងៃមុនណាលេងប៉ះគ្នាមួយថ្ងៃមុន Oh, it's House of Blood. One player landing on other area and let's see. Expand, expand, EQS expand. Venturas and GZ Sport land to the peak. ស៊ូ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 តាមកចុច like ចុច share ដើម្បីដើម្បីផ្ដល់កម្លាំងចិត្តដល់អ្នកទាំងអស់គ្នា team ខ្មែរយើងមាន MNC មួយជាមួយនេះ MNC ឥឡូវប៉ះគ្នាជាមួយនឹងអូបាននោះ slow អូ free kill បាត់ទៅហើយ MNC free kill MNC free kill មក kill បាត់ទៅហើយកន្លែងនេះប៉ះគ្នាជាមួយនឹងអអ team អីចេះតតតតតស្កាតអត់ឈឺទេតំបន់ map kill ផ្ដាច់បានមក kill អត់ខ្លាំងមែនតើនេះយើងទៅការចូលផ្ដាច់ចោលមួយអ MEC នេះបងម៉ាឡេតាចាំស្មានតែ MNC what the អឺ MEC និង MNC ខុសគ្នាអ្នកនរគ្នាអញ្ចឹង team នេះ team បងម៉ាឡេទេច្រឡំប៉ះគ្នាជាមួយនឹង AWE MNC បងម៉ាឡេ team ហ្នឹងខ្លាំងណាស់អ្នកនរគ្នា team MEC ប៉ប៉ដាច់មក team បាត់ហើយ MEC ផ្ដាច់ទៅលើ EW EWS មិញផ្ដាច់មក team ទៅចំណាត់ថ្នាក់លេខ12 Domination we can see here Mekna Sport wipe out. អូ team ថៃណាបងគ្នា team ថៃ EXPT expert team expert team ថៃអ្នកនរគ្នាអ្នកនរគ្នាអាចមើលបានអញ្ចឹងនៅក្នុងក្រុមរបស់យើងនេះក៏មានប៉ះជាមួយនឹង team ថៃដែរអ្នកនរគ្នាបាទ team expert team ថៃមាន2 team អ្នកនរគ្នា expert មួយអឺ BLSR មួយដែរអញ្ចឹងថៃក៏មានខ្មែរក៏មានថៃមាន2 team ខ្មែរមាន2 team ដូចគ្នាឥឡូវ JR JR ប៉ះគ្នាជាមួយនឹង SSL ហើយជាមួយនឹង VX កន្លែងនេះ VX ក៏នៅកន្លែងហ្នឹងដូចគ្នាបាទ VX VX មួយមួយ VX ប៉ះគ្នានឹងជាមួយនឹង JR មួយមួយកន្លែងនេះអត់យល់ VX មិនទៅដាក់ឈ្មោះអូនតិចឯណាអត់យល់តោះ VX ប៉ះគ្នាជាមួយនឹង expand expand ឥឡូវ XB មកពីលើទៀតហើយ XB បាទ XB ហោះមកចូលម្នាក់ឯងមកពីណាពីណីទេដាក់មួយដាក់ពីរអត់ណុកទេបែកក្បាលវិញតែម្ដងពី XB អាយ៉ា expand បុកចូលតែម្ដងកន្លែងនេះ VX យើងក៏ថាបុកចូលដូចគ្នា VX យើងសមាជិកចំនួន2អ្នកតការបុកចូល VX មួយមួយ VX VX សមាជិកចំនួន4នាក់បែកក្បាល VX យើងមួយបាត់ទៅហើយ VX យើងនៅក្រៅលបងតែឲ្យក្បាញ់បែកក្បាលហើយនេះឥឡូវសមាជិក VX អឺចប់ដល់1 CP បាត់ហើយ VX ចប់ហើយ VX សមាជិកនៅសល់តែម្នាក់ទេ VX រត់ទៅជួយគ្នាបានដែរទេជួយគ្នា bro VX គាត់រត់ឆៅគាត់រត់ឆៅពេកគាត់មានសមាជិកឡើង3នាក់ប៉ុន្តែគាត់រត់គេដកក្រោយមិនគេមកពីក្រោយឥឡូវ VX យើងជួយគ្នាបានសមាជិកម្នាក់វិញខ្ញុំចង់ឃើញតែ VX យើងប៉ះជាមួយ team ថៃមិនមែនបាញ់ team ណាងាប់អឺខ្ញុំអត់ខ្វល់សំខាន់បាញ់ងាប់ team ថៃសប្បាយចិត្តឥឡូវនេះ HB HB ទៅការបុកចូល VX យើងជួយគ្នាឡើងសមាជិកម្នាក់វិញប៉ុន្តែដឹងនឹងកន្លែងណាទេបាទទៅការដកថយ clear ចេញពីកន្លែងហ្នឹងសិនចប់អូ VX យើងជួយគ្នាបានពីរនាក់វិញអត់អីអត់អីអត់អីជួយគ្នាហើយក៏មិនទាន់អាចចេញតាណាបានដែរនៅតំបន់ Clock Tower ដដែលទេ VX Player 1ទៅការប៉ះគ្នា Victor រើស Expand ដាច់ knock មួយ V អើយកុំឆោតត្រង់ពេក What ប៉ាំងប៉ាំង Victor ជាមួយនឹង M590 Victor knock បាត់ទៅហើយទៅមិនរួចជាមួយនឹង M590 ទេ VX ដាច់សមាជិកម្នាក់ទៀតបាត់ទៅហើយប៉ុន្តែជួយគ្នាបាន3នាក់ឡើងមកវិញ What a Still performance. 41 players remaining and 11 players, sorry, 11 teams remaining, boys. Only one ឥឡូវ team VX យើងបាន3 kill សមាជិកសល់3នាក់អ្នកនរគ្នា team VX របស់យើងមកឥឡូវ team Thailand Thailand មក Thailand Thailand កំពុងតែកាន់កាប់នៅតំបន់អឺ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  Bimasaki Eliminations also make on the four eliminations. Team ថៃឡាវ Thai Sport Club. Yeah. Down four elimination. Team MEC នេះ team ខ្លាំងណាស់អ្នកនរគ្នា team ខ្លាំងនៅម៉ាឡេស៊ី Yeah, with good ឥឡូវ performance. យ៉ា MNC យើងក៏នៅចិត្តនឹង M ដូចគ្នា MNC MEC කරන්න පුළුවන් අපේ Sandy මල්ලිගේ side එකකින් මේ all teams වල performance ඒත් එක්ක මෙයාලගේ titles ඔක්කොම බලා ගන්න අපිට ពាវ CQS ប៉ះគ្នាមួយណាគេចេះ CQS ប៉ះគ្នាជាមួយនឹង team ណា VX យើងជួយគ្នាឡើង4នាក់វិញអត់អីទេពី team VX MNC សមាជិក4នាក់អត់ទាន់បានមួយ kill ទេពី MNC MEC របស់ម៉ាឡេទទួលបាន4 kill សមាជិកសល់4នាក់ Yeah, four teams. Sri Lankan four teams. ជំរឿស៊ុនចុងក្រោយបានល្អមើលជំរឿស៊ុនចុងក្រោយបានល្អមើលអ្នកទាំងគ្នាជំរឿ team දෙකක් ඉන්නවා. អូស្រីលង្កា network auto reconnecting អូអត់អីទេមកវិញហើយអញ្ចឹងបញ្ហា slow អាចមកពីខាងគេទេអ្នកទាំងគ្នាខាងនេះបាទ GZ ប៉ះជាមួយនឹង MNC team របស់កម្ពុជារបស់យើង MNC ទៅកាត់រះយករះយកអត់មានបញ្ហាទេ knock GZ មួយមកវិញបាទទៅហើយកន្លែងនេះ GZ knock វិញប៉ុន្តែ knock កន្លែងផ្សេងទេ MNC team កម្ពុជាប៉ះគ្នាជាមួយនឹង GZ របស់សេរីលង្កា Sri Lankan Rising team and the Midnight Combo. MNC 11 MNC 11 MNC ទៅការបុកចូលតែម្ដង team GZ មានសមាជិកតែ2នាក់តែប៉ុណ្ណោះ MNC ធ្វើការបុកចូល GZ នៅចាំនៅលើផ្ទះឡើងដែរទេឡើងអត់ឡើងអត់អត់ឡើងទេរេររេរនៅក្រោមផ្ទះរកកន្លែងឡើងសិនបាញ់មួយបាញ់ពីរ M190 ស៊ីមួយគ្រាប់អត់អីទេលោឈាមទៅការបុកចូលតែម្ដងឡើងលើផ្ទះដាក់ skill វងមួយមួយរត់ចុះក្រោមហើយ GZ ទៅការរត់យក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  MNC មកពីក្រោយ1 2 knock ដែរទេកន្លែងនេះ knock អត់អត់ knock ទេគ្រាន់តែលោឈាមបាទ MNC ទៅការតាមតែម្ដងបាទ MNC team របស់កម្ពុជាតាម team ស្រីលង្កា GZ វិញបាទរកលេងឃើញម្ដងអាយ៉ារកលេងឃើញឃើញអត់ GG រត់ទេ bro អាយ៉ាឃើញ map ហើយបាញ់គេត្រូវដែរទេ1 2 3 4 5អត់ត្រូវទេគេដាក់ skill អំបាំងកាយទៅបាត់ហើយផ្សែងបាត់ទៅហើយប៉ុន្តែ team GZ នៅសមាជិកម្នាក់ទៀតនៅកន្លែងនេះខ្ញុំគិតថារត់មិនរួចទេ team GZ remaining. අපිට බලන්න පුළුවන් මචං land එකේ ប៉ាំងជន់មានអស់ឈាមប៊ីងាប់បាត់ទៅហើយដាក់ skill មួយអត់អីទេ bro រត់មកភ្លេចមើលមីនជន់មានគេមួយបាត់ទៅហើយពី team GZ របស់ស្រីលង្កាស្រីលង្កាទៅការរត់ចុះក្រោម bro នេះរត់ចុះក្រោមអឺអឺអត់ឃើញ map អូអត់ឃើញ map គេឡើងទៅលើវិញបាទអឺ අපිට බලන්න පුළුවන් මේ පැත්තෙන් EWG එක good និយាយមែនអើយអាបកាយខាងពូននឹងពូនចិត្តមែនណាញមែនឥឡូវ MNC ដូចជាអត់ទាន់ឃើញ map គេទេកន្លែងនេះគ្នាយើង MNC 4នាក់រកសមាជិក GZ ម្នាក់មិនឃើញអើយអាយជឿអើយអាយ៉ាដូចជាមិនទាន់តែណាឆ្ងាយទេឃើញ map ហើយ GZ រត់រួចដែរទេកន្លែងនេះ GZ GZ សមាជិកតែម្នាក់ទេ MNC 4នាក់ប៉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 អត់ងាប់ទេលោឈាម knock GZ បាត់ទៅហើយងាប់ហើយគេតាសមាជិកគេតែម្នាក់ទេប៉ុន្តែរឡើងវល់ស៊ីពេលចង់កន្លះម៉ោង Range gun. អត់ជាបញ្ហាអ្នកនរគ្នាបាទ MNC team កម្ពុជាទទួលបាន4 kill សមាជិកសល់4នាក់ពេញ VX បាន5 kill សមាជិកសល់4នាក់ពេញដូចគ្នាយ៉ា team ថៃមកពីក្រោយទៀតអញគេប៉ះគ្នានឹងមកពីក្រោយទៀត team ថៃ This is the four bullets on Sri Lanka. They are, oh, House of Blood. Now last man is team XB សល់សមាជិកតាមម្នាក់ទេនៅក្រៅ zone Let's see. អត់នៅក្រៅ zone ជាស្រ័យបាទនៅតំបន់ map Q ឥឡូវស៊ុនរត់ហើយ CQS ក៏នៅសល់ម្នាក់ដែររត់ទៅប៉ះរត់ទៅប៉ះរត់ទៅមុខអាចនឹងប៉ះគ្នាជាមួយនឹង HB Eight elimination. They are on a second lane on the north side. ថៃដាច់ team ហើយបងថៃមាន2 team ហ្នឹងណាបងប្អូនគ្នាអអធូមិននេះថៃមាន2 team នៅក្រុមនេះថៃមាន2 team កម្ពុជាយើងក៏មាន2 team ដូចគ្នា මාසිට ට්‍රිප් එකේ ඉතින් පොඩි රිස්ක් එකක් තියෙනවා House of Blood එකට මේ වෙද්දි මොකද last man is standing House of កន្លែងនេះសិតតែ team សល់ដាច់ម្នាក់ម្នាក់ម្នាក់បាទ HB ជាមួយនឹង QS នេះសល់ team តែម្នាក់ទេសមាជិកសល់តែម្នាក់ House of Blood back low වෙන chance එක වැඩි දැනටත්. យ៉ា Let's see, boys and girls. CQS សល់តែសមាជិកម្នាក់ MNC ទៅកាត់ដកថយមកក្រោយដើម្បីរកកន្លែងចូល zone zone អាចនឹងរឹតតំបន់ម៉ាស់អេឡិចត្រិកអ្នកនរគ្នាតំបន់នៅលើភ្នំអាយ៉ាប៉ះគ្នាបាត់ហើយ JR ប៉ះគ្នាជាមួយនឹង team ថៃម៉ាឡេស៊ីប៉ះជាមួយនឹង team ថៃ team ថៃទៅការ knock down មួយផ្ដាច់ចោលពី team ម៉ាឡេស៊ី10បុក kill team ថៃទៅការ knock មួយទៀតឥឡូវម៉ាឡេស៊ីទៅការបុកចូលអាយ៉ា team ថៃទៅការដកថយហើយ team ថៃ team ថៃនៅខាងក្រោមឡូ1ឡូ2 knock មួយទៀតដែរទេពី team ថៃ knock មួយទៀត team ថៃសល់សមាជិកតែម្នាក់ប៉ុណ្ណោះចូលមកម៉ាឡេស៊ីបាញ់ team ថៃវិញហ្នឹង Elimination confirm කරලා තියෙන්නේ මෙයාලා land ගත්තෙත් මං හිතන්නේ ម៉ាឡេស៊ីបាញ់ team ថៃឡើងផុយ tower area එකේ විතර 15 elimination secure කරලා දෙනවා expand JR ගේ side එකේ හොඳ game play එකක් still. හොඳ ගේම් ප්ලේ එකක් දෙනවා යාලා ඔක්කොම side එකේ ඉන්නේ. වටේටම ලෑන්ඩින් ඒරියා එක. ចូលមក team JR បោះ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 ម៉ាឡេស៊ី15 kill បាត់ហើយហ្នឹង15 kill in the game. වටේටම යන ගමන් එන ටීම්ස් වලට ඇටැක්. អាយ៉ាងួយវល់ក្បាលណាអើយ මේ විදිහට 15 MC អើយ MC ឈឺក្បាលណា MC វ៉ែវអាយ៉ាប៉ះគ្នា MC ប៉ះគ្នាជាមួយនឹងណាចេះ MC ប៉ះគ្នាជាមួយនឹងអឺណាវីបក1 2 snap 2ដើមអឺអឺអូអូឈឺក្បាលណា1 2ដាក់តកល្អខ្លាំងមែនតើ M79 បាញ់1បាញ់2បាញ់1ទៀតទៅ bro មក snap តតតតតមីនី UC ផ្ដាច់ចោលមួយ។ ពោកផ្ដាច់ចោលបាទ12 kill ពី MEC team របស់ម៉ាឡេស៊ី The both team from the Malaysia, and they are showing good performance in the អូយអូយឈឺក្បាលឈឺក្បាល VX យើងនៅតំបន់ peak អ្នកទាំងអស់គ្នា season 1. MEC នៅកន្លែងនេះអាចនឹងប៉ះគ្នាជាមួយនឹងអឺ QS QS ជាមួយនឹង HB សល់សមាជិកតែម្នាក់ម្នាក់ប៉ុន្តែអត់ហ៊ានចេញបាញ់ដោយសារតែសល់សមាជិកតែម្នាក់ឃើញអត់ឃើញអត់ឃើញ map អត់មើលទៅអត់ឃើញអត់ឃើញអាប្រូនោះបកកែពូនដល់ក Area, zone area, going to the biggest open area on factory side. ចាំមើលតាហ្គេមនេះ team ណាដែលទទួលបាន Booyah អ្នកទាំងអស់គ្នាបាទ MEC ទទួលបាន12 kill JR team របស់ម៉ាឡេស៊ីទទួលបាន19 kill បាទស៊ីដាច់ម៉ាឡេស៊ីទាំងពីរ team តែម្ដង To move into the position of Kerala. Let's see. HB ជួយគ្នាបានម្នាក់ ពី HB បាទ Area. ឥឡូវនេះ MNC team របស់កម្ពុជាយើងបាទអាចនឹងប៉ះគ្នាជាមួយនឹង GZ របស់ស្រីលង្កា GZ ប៉ះគ្នាកន្លែងមុននោះមិនទាន់អស់ចិត្តឥឡូវមកប៉ះគ្នានៅក្នុង zone ទៀតអាយ៉ា MNC របស់ team កម្ពុជាយើងដាច់ម្នាក់បាត់ទៅហើយជួយគ្នាមិនទាន់ទេ GZ ផ្ដាច់យកតែម្ដង GZ ឃើញ map ហើយប៉ុន្តែអត់ទាន់ចូលទេ GZ GZ ឃើញ map ហើយពូនយកពូនយកចាំឱកាសល្អបុកចូល Oh, dead eye knockdown. GZ ក៏ដាច់សមាជិកម្នាក់វិញពី team MEC របស់ម៉ាឡេស៊ី MEC ចូលចូល zone ទៅ MEC ប៉ុន្តែយក MEC គេលេងតាន់ហ្មងនឹងគេលេងដោយទំនុកចិត្តបាទ team MNC របស់យើងដាច់សមាជិកម្នាក់អ្នកនរគ្នាបូមសូនកម្ោដូចគ្នា HB ចុះពីលើមេឃគេបាញ់ធ្លាក់ពីលើឆាត់យកដែរទេដូចជាអត់ធ្លាក់ទេ team VX អត់មានបណ្ណាអត់មានណាគេបាញ់ទេ VX នៅ peak team ដែលអឺមានសម្ពាធខ្លាំងជាងគេគឺ team MNC របស់កម្ពុជារបស់យើង Area. Down. ទៅហើយ MEC របស់ម៉ាឡេស៊ី M590 សាប់យកសាប់យក1 2 1 2អត់មានកន្លែងអត់មានណាគេ knock ទេបាទតែធ្លាក់ចូលទៅក្រោមមកហើយ MEC ដាក់ knock មួយ double kill ពី MEC របស់ម៉ាឡេស៊ី15 kill នៅក្នុងដៃ 15 eliminations. Now we can see 22 players remain. Ooh, 20 elimination on អឺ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 បាញ់មួយបាញ់ពីរបាទ MEC 16 kill នៅក្នុងដៃ JR 20 kill GZ សល់តែសមាជិកម្នាក់ទេពី team ស្រីលង្កា team GZ រោករ៉ាក់ជាងគេហ្គេមនេះ They are on a race. MNC សល់សមាជិកម្នាក់អូភ្លេចមើលអ្នកនរគ្នាបាទ MNC សល់សមាជិកតែម្នាក់ទេអូ team ថៃភ្លេចមើលដែរ team ថៃដាច់ team អស់ហើយអ្នកនរគ្នាអីយ៉ា team 4B 4B ក៏ដាច់ team ដូចគ្នាងាប់អញអើយ team MEC និង team JR របស់ម៉ាឡេស៊ីនេះមួយ team 20 kill មួយ team 21 kill Lobby now with Team Sai. Still six Oh my teams. God. ប៉ុន្តែអត់អីទេយើងនៅសល់ team កម្ពុជាយើងមួយ team អ្នកនរគ្នាបាទ team យើងកម្ពុជាយើង MNC នោះគឺទៅឌៀបាត់ទៅហើយបាទឥឡូវនេះសល់តែ team VX តែប៉ុណ្ណោះទទួលបាន5 kill នៅក្នុងដៃសមាជិកសល់4នាក់ពេញ Eliminations of Mekna. මේ the Mek Sport overall standing වල උඩින්ම ඉන්නේ point. VX គាត់ចាប់ map បានល្អប៉ុន្តែបើគេមកពីក្រោយអាចនឹងហានិភ័យ VX កំពុងតែប៉ះគ្នាហើយ VX ប៉ះគ្នាជាមួយនឹងណាគេអញ្ចែបាទ VX VX ប៉ះគ្នាជាមួយនឹង 4B 4B សល់តែសមាជិកម្នាក់ទេតែការបំបែកទៅកកយកបំបែកទៅកកយកដាច់ team ដែរទេដាច់ team ដែរទេសល់តែមួយគ្រាប់ទៀតទេប៉ុន្តែអត់បញ្ហាដោយសារមានភ្នំ cover No health now. Let's អូ see. ហ្គេមនេះបើសិនជាអឺ VX Last man គាត់ stand. They are on five គាត់គ្រាន់តែ support បើសិនជា0 C 0កាន់ខាងគាត់មកបន្តិចគាត់អាចនឹងបាន Booyah ហ្គេមហ្នឹងអាយ៉ារើសយករើសយក VX បាញ់ទៅលើអូ knock មួយបាត់ហើយពី VX ជួយគ្នាវិញបានធម្មតាអត់ជាបញ្ហា With the last player. Again, he's still alive. អឺគេហោះមកអើយ expand ហោះមកអើយ VX expand ប៉ះគ្នាជាមួយនឹង VX VX ដាក់1ដាក់2លោឈាម Team 4B នេះអត់បាញ់ណាគេទេអាយ៉ា VX យើងបាញ់គេ knock នៅលើមេឃមួយពី VX VX សមាជិកសល់4នាក់ប៉ុន្តែនៅ support ពីក្រោយម្នាក់ពី VX ឥឡូវនេះគេជួយគ្នាហើយ Team expand HB ក៏ចុះពីលើមេឃដូចគ្នាមកពីក្រោយឲ្យយសូនក៏ស៊ីដូចគ្នាបាទ Danger ធ្លាក់ត្រូវឈឺណា Danger ហ្នឹងចាំមើលតើ VX យក Booyah បានដែរឬទេហ្គេមនេះប៉ះគ្នាជាមួយនឹង expand HB ក៏ទៅពីក្រោយដូចគ្នា JR ដាច់សមាជិកអស់ហើយសល់តែម្នាក់ទេ kill 20 kill ប៉ុន្តែអត់បាន Booyah ទេមើលទៅដោយសារសមាជិកសល់តែម្នាក់ VX នៅសល់សមាជិកចំនួន4នាក់ពេញតែម្ដងពី VX team កម្ពុជារបស់យើងទៅការបុកចូលតែម្ដង VX ខាងស្ដាំដៃប៉ះគ្នាជាមួយនឹង Sniper VX អូ VX អាច Booyah ដែរទេគេមកពីក្រោយ VX VX គេមកពីក្រោយហើយ VX HB មកពីក្រោយហើយ VX HB បាញ់ដែរទេ HB They are HB HB បាញ់អត់ HB HB បាញ់អត់ HB អត់ទាន់បាញ់ទេសងំរៀងរៀងខ្លួនអ្នកនរគ្នាបាទ Yeah. Let's see. House of Blood with two players. VX ប៉ះគ្នាជាមួយនឹង 4B កន្លែងនោះបាទនៅឆ្ងាយខ្លាំងមែនតើ 4B 4B ជាមួយនឹង VX ខាង MEC ទៅការ support តែម្ដង VX យើង knock មួយបាត់ទៅហើយយើងអាឡ័យទៅបាញ់គេប៉ុន្តែគេ support មកពីក្រោមគេឃើញ map ហើយ MEC អានេះកាន់ snap ល្អណាស់អត់អីទេ VX យើងធ្វើការជួយគ្នាបានមកវិញអត់ជាបញ្ហាជួយគ្នាបានអត់ទេជួយគ្នាបានល្អខ្លាំងមែនតើ VX យើងសល់សមាជិក4នាក់ពេញអត់អីទេមួយមួយអាយ៉ា HB ផង MEC ផង VX សល់សមាជិក4នាក់ប៉ះគ្នាជាមួយនឹង MEC ផងអ M79 knock VX យើងមួយបាត់ទៅហើយកន្លែងនេះ VX យើង knock 2 VX យើង knock 2 VX ធ្វើការបុកចូលមួយមួយគេកាន់ snap VX រះយករះយកមួយមួយ2 VX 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 សមាជិកគេសល់តែម្នាក់ទេ VX sniper អាប៉ានេះលេខល្អណាស់មួយមួយដាច់ team បាត់ទៅហើយអូ VX យើងសល់តែម្នាក់ទេចុងក្រោយបាទ Booyah បានទៅលើ team JR របស់ម៉ាឡេស៊ីអូ And JR take the first map Booyah in the Free Fire. VX យើងបានលេខ3អ្នកទាំងអស់គ្នា map ក៏ខាងយើងប៉ុន្តែគាត់លេងឆ្ងាយពីគ្នាពេកមិញផ្ដល់នោះគាត់ rush ទៅបាញ់គេនៅក្រៅ zone នោះគាត់នៅក្នុង zone តែគាត់ rush ទៅបាញ់គេក្រៅ zone ហើយគេបាញ់មក knock បាត់ចប់អូ VX បានលេខ2អ្នកទាំងអស់គ្នាអធិស្ឋាន VX យើងបានលេខ2។